ីការបង្ហាញពី L DR ហើយមានពូមានដេស្តង់បន្ទះបតហើយហើយតែ Arduino ហើយពេលដែលយើងដកពីកកមកបិចពីកន្លែងនេះវានឹងវាអត់ភ្លឺដកពី LDR នឹងអត់ភ្លឺតើតែយើងខកដោយសារតែកន្លែងដែលអត់ភ្លឺវានឹងភ្លឺតែយើងខកវាភ្លឺបើមិនជាយើងដកចេញមកស្ថានជុំវិញខ្លួនវានឹងមានពន្លឺវាអត់ភ្លឺតើយើងខកពី0ដល់1024តែ volt ហើយដល់ភ្លើងចេញដល់6ពីទេពី0ដល់255ម្ដងមិនដល់ហ្នឹងភ្លើងចេញយ៉ាទៅទីណាដល់កូនរបស់ហ្នឹងឯង